សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel D Roll Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើឆាមីល្ពៅចាគ្រឿងផ្សំរបស់យើងមានខ្ទឹមសចិញ្ច្រាំស្លឹកខ្ទឹមហាន់កង់កង់ចាមានប្រេងខ្យងអំបិលស្ករសប៊ីចេងនិងរ៉ូឌីចានិងគ្រឿងសាច់មានសាច់ជ្រូកចាមីល្ពៅប្រហិតប៉េងប៉ុងសចាគ្រឿងបន្លែមានស្ពៃក្តោបនិងការ៉ុតចាចុងក្រោយគេគឺខ្លាញ់ចាជំហានទី1យើងត្រូវដាំទឹកឲ្យពុះបន្ទាប់មកស្រុះបន្លែមានការ៉ុតនិងស្ពៃក្តោបចាកុំឲ្យនៅរងចាំយូរយើងនៅចាំស្រុះបន្លែអញ្ចឹងយើងយកសាច់យើងមកដាក់គ្រឿងចូលឲ្យហើយបងប្អូនចាបន្លែរបស់យើងបានស្រុះរួចហើយចាយើងស្រុះឲ្យល្មមបងប្អូនយើងកុំស្រុះឲ្យឆ្អិនពេកណាព្រោះយើងនៅត្រូវយកទៅឆាម្ដងទៀតចាបន្ទាប់ពីយើងដួសបន្លែហើយយើងយកទឹកដដែលនេះយើងចាប់ដើមដាក់មីស្រុះម្ដងចាមីល្ពៅរបស់យើងបានឆ្អិនរួចហើយចាយើងស្រុះឲ្យទន់ល្អបងប្អូនចាឥឡូវនេះយើងចាប់ដើមដាក់ខ្លាញ់ចូលទុកខ្ទះឲ្យក្តៅបន្ទាប់មកដាក់ខ្ទឹមសចិញ្ច្រាំចាយើងឆាខ្ទឹមសនេះឲ្យក្រហមល្អណាបងប្អូនចាបន្ទាប់មកយើងចាប់ដើមចាដាក់សាច់ដែលយើងដាក់គ្រឿងរួចហើយនេះចូល
ចាពេលយើងឆាសាច់ជ្រូកអិនល្មមហើយយើងចាប់ផ្ដើមដាក់ប្រហិតនិងស្ករសចូលចាយើងឆាជាមួយគ្នាទៅហើយចូលជាតិបានល្អចាយើងចាប់ផ្ដើមដាក់បន្លែចូលបន្លែដែលយើងស្រុះហើយបងប្អូនចាពេលយើងឆាបន្លែចូលរួចរាល់ហើយឥឡូវយើងចាប់ផ្ដើមដាក់មីល្ពៅចូលចាបន្ទាប់មកចាដាក់ស្លឹកខ្ទឹមចាយើងឆាចូលគ្នាឲ្យសព្វហើយបើសិនជាយើងត្រូវភ្លក់ឬបើសិនជាខ្វះខាតអីយើងត្រូវថែមគ្រឿងតាមក្រោយទៀតណាបងប្អូនមានអំបិលប៊ីចេងស្ករចារ៉ូឌីជាដើមដើម្បីឲ្យមីយើងកាន់តែមានរសជាតិឆ្ងាញ់ចាឥឡូវនេះឆាមីល្ពៅរបស់យើងបានរួចរាល់ចាសូមអរគុណសម្រាប់ការទស្សនានៅវីដេអូនេះ